ម្មវិធីមហាស្របគីហ្សូណាជប៉ុនកម្ពុជាឆ្នាំ2019ត្រូវបានរៀបចំឡើងដោយស្ថានទូតជប៉ុនរួមសហការជាមួយមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុន CJCC និងមជ្ឈមណ្ឌលអាស៊ីនៃមូនីធីជប៉ុនដែលមានរយៈពេល4ថ្ងៃគឺចាប់ពីថ្ងៃទី21ដល់ថ្ងៃទី24ខែកុម្ភៈឆ្នាំ2019នៅ ICJCC កម្មវិធីនេះត្រូវបានរៀបចំឡើងជារៀងរាល់ឆ្នាំក្នុងគោលបំណងដើម្បីបង្ហាញពីវប្បធម៌បុរាណនិងទំនើបរបស់ជប៉ុននិងកម្ពុជាក៏ដូចជាការផ្លាស់ប្ដូរវប្បធម៌រវាងប្រជាជននៃប្រទេសទាំងពីរផងដែរកញ្ញាលុនមូនីលក្ស្មីជាជំនួយការគ្រប់គ្រងនៃហាងលក់សម្ភារៈ Prinmi ដែលបានដាក់តាំងបង្ហាញនៅសម្ភារៈរបស់ខ្លួននៅក្នុងកម្មវិធីនេះបានឲ្យដឹងថាកញ្ញាពិតជាសប្បាយរីករាយខ្លាំងណាស់ហើយនេះក៏ជាលើកទី1ដែលកញ្ញាបានចូលរួមនៅក្នុងកម្មវិធីនេះកម្មវិធីមហាស្របគីហ្សូណាជប៉ុនកម្ពុជាឆ្នាំ2019នេះគឺជាលើកទី8ហើយក្រោមប្រធានបទ Experience Together ដែលកម្មវិធីនេះអាចឲ្យអ្នកដែលចូលរួមទស្សនាលេងកំសាន្តបានដកស្រង់នៅបទពិសោធន៍ក៏ដូចជាសាកល្បងជាមួយសិល្បករសិល្បករនីរបស់ជប៉ុននិងកម្ពុជាផងដែរដោយឡែកលោកមូហាម៉េតសុក្រៃជាតំណាងនិស្សិតនៃវិទ្យាស្ថានបច្ចេកវិទ្យាជប៉ុន CIGT បានឲ្យដឹងថាលោកពិតជាមានកិត្តិយសនិងសប្បាយរីករាយបំផុតដែលបានមកចូលរួមនៅក្នុងកម្មវិធីនេះហើយនេះក៏ជាលើកទី1សម្រាប់លោកដែរដែលបានចូលរួមនឹងជាតំណាងនិស្សិតនៃវិទ្យាស្ថាន CIGT ក្នុងការលក់ជូននៅនំមួយប្រភេទរបស់ជប៉ុនដែលមានឈ្មោះថាតៃយ៉ាគីលោកថានំតៃយ៉ាគីនេះមាន3រសជាតិដូចជាសូកូឡាផ្អែមនិងប្រៃក្នុងនោះនំតៃយ៉ាគីនេះមានតម្លៃ1ដុល្លារហើយក៏មានការបញ្ចុះតម្លៃទៅលើរសជាតិផ្អែមផងដែរគូបញ្ជាក់ថាកម្មវិធីគីហ្សូណាជប៉ុនកម្ពុជាឆ្នាំ2019នេះមានកម្មវិធីកំសាន្តជាច្រើនរួមមានការសម្ដែងរបាំប្រពៃណីខ្មែរការសម្ដែងបែបប្រពៃណីនិងទំនើបដោយក្រុម Minyu Girl ក្រុម Area Rock Styler ការសម្ដែងល្ខោនខោលដោយក្រុម Watts Fire and Dite ការប្រគំតន្ត្រី Classic ដោយក្រុម Worldship Orchestra ក្រុមតន្ត្រីយុវជនអង្គរការសាកល្បងជាមួយកីឡាយុទ្ធសិល្ប៍ជប៉ុននិងកម្ពុជានិងកម្មវិធីតោះយើង Cosplay Kizuna ជាដើម